គ្រប់ឋានានុក្រមទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីរាប់អាននិងសូមចម្រើនពរដល់ពុទ្ធបរិស័ទស្រីប្រុសទាំងអស់ទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីរាប់អានអំពីចម្ងាយផងដែរថ្ងៃនេះជាថ្ងៃប្រហ័ស12រោចខែចែកឆ្នាំរកានុប្រស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃ12ខែមេសាគ្រិស្តសករាជ2018រាត្រីនៃការសន្ទនាធម៌ដោះស្រាយបញ្ហាសំណួរកិច្ចបដិបត្តិផ្សាយចេញពីមណ្ឌលវិបស្សនាធរៈព្រំដែនក្អមសំណរស្ថិតនៅទីតាំងភូមិក្អមសំណរក្រមឃុំក្អមសំណរស្រុកលឹកដែកខេត្តកណ្ដាលថ្ងៃនេះពេលវេលានៃការសន្និមត់កំណត់នៃការជួបជុំនឹងការសម្ដែងពធក៏ដូចជាការដោះស្រាយសំណួរពុទ្ធបរិស័ទដែលបានសាកសួរនៅក្នុងកិច្ចបដិបត្តិផ្នែកសមថៈក៏ដូចជាវិបស្សនាសម្រាប់ថ្ងៃនេះយើងដោះស្រាយបញ្ហាសំណួរនៃពុទ្ធបរិស័ទយើងដែលគាត់បានសាកសួរពីខាងសហរដ្ឋអាមេរិកក៏ដូចជាខាងបារាំងណាបាសិកាខាងបារាំងក៏គាត់បានសាកសួរដែរតែគាត់បានឆាតមកខ្ញុំកណាត្មាបាសិកាអេនីនៅខាងសហរដ្ឋអាមេរិកសួរតាំងពីម្សិលមិញហើយថ្ងៃនេះយើងដោះស្រាយតាមពេលវេលានៃការជួបជុំនៃកិច្ចសន្ទនាពធសំណួរគាត់សួរមាន2-3សំណួរដែរបាសិកាអេនីហ្នឹងគាត់សិក្សាពធផ្នែកបដិបត្តិហ្នឹងរយៈពេល8ខែហើយប៉ុន្តែគាត់សិក្សាគ្មានគ្រូអីទេដោយការស្ដាប់ហើយទៅប៉ុន្មានថ្ងៃមុននេះគាត់បានឃើញនៅកម្មវិធីនៃការសាយពធរបស់យើងអំពីកិច្ចបដិបត្តិពីមណ្ឌលនោះទៅក៏គាត់ចាប់អារម្មណ៍ក៏គាត់សួរហើយដោយគាត់ថាគាត់មិនមានអ្នកដែលសួរច្បាស់លាស់គ្មានគ្រូច្បាស់លាស់សម្រាប់សួរអំពីកិច្ចបដិបត្តិរបស់ខ្លួនគាត់ដែលកើតឡើងអញ្ចឹងហើយក៏គាត់បានឆាតសួរមកខ្ញុំកណាត្មាដើម្បីឲ្យដោះស្រាយអញ្ចឹងនៅរាត្រីនេះយើងដោះស្រាយជូនគាត់ម្ដងហើយគាត់បានឆាតជាសំឡេងណាចាំខ្ញុំកណាត្មាបើកឆាតនឹងតិចទៅដើម្បីឲ្យយើងបានដឹងនៅអ្វីដែលគាត់បានសាកសួរហើយយើងចាំស្ដាប់ទាំងអស់គ្នាទៅនៅក្នុងសំណួរដែលគាត់បានសាកសួរបងកណាសូមគោរពព្រមម្ចាស់ពីចម្ងាយកញ្ញាធ្វើសមាធិបាន8ខែមកហើយប៉ុន្តែកញ្ញាធ្វើសមាធិតាមអនឡាញហើយកញ្ញាអត់មានអ្នកសួរចឹងហើយកញ្ញាបើក Facebook ឃើញអ្នកគុណរៀនវិបស្សនាចឹងទៅកញ្ញាអាចហ្វេនជាមួយអ្នកគុណចង់សួរសំណួរថាកណ្ណាដកសង្ហាមចេញសង្ហាមចូលហ្នឹងកណ្ណា
ទាំងទីងទាំងហាមចេញហើយនឹងទាំងហាមចូលនឹងស្របពេលដែលទាំងហាមចេញកណាពោទាំងហាមចេញហើយកណាធ្វើអញ្ចឹងខុសឬទៅទៅដែរយ៉ាងណាឬគុណហើយអធិស្ម4ហ្នឹងកណាស្គាល់ហើយប៉ុន្តែទុកវេទនាកណាជួបដល់3ខែមកហើយប៉ុន្តែវាមិនថនថយសោះអកណាទ្រាំបាន1ម៉ោងទៅដល់2ម៉ោងប៉ុន្តែទុកវេទនាវាខ្លាំងពេកកណាមិនដឹងធ្វើយ៉ាងម៉េចសូមតែគុណជួយពន្យល់កណាផងអត់ទេណាដល់ឈ្មោះអេនីកណានៅស្អប់ដែរហើយតែកណាមិនដែលមានសមាធិក្នុងមកទេចាំឲ្យគុណកណាសំគ្រប់គ្រប់មិនចាស់ពីចំណាយកណាមានសំណួរខ្លះតើតើនៅសមាធិគឺតិគុណហើយកណាចំណុចទី1កណាចង់ពេលកណាធ្វើសមាធិហ្នឹងកណាមានអារម្មណ៍ថាគឺដូចដូចចៃវាទៅលើក្បាលអសតអសតហ្នឹងហើយក្រោយមកទៅដូចថាលំអលំអនៅក្នុងស្បែកហ្នឹងសតសតសតហ្នឹងនៅពីពុទ្ធរាងកាយរាងកាយក៏មាននៅលើក្បាលក៏មាននេះគឺចំណុចទី1បាទនៅទីពីរអាកណាចូលដូចជាព្រលឹងរបស់កណាទីពីរខ្លួននឹងទីពីរនៅទីបីវិញតើកណាចម្រើនកម្មដ្ឋានតើកណាមានអារម្មណ៍ថាកណាទៅអង្គុយនៅកណ្ដាលព្រៃស្ងាត់ប៉ុន្តែកណានៅចម្រើននៅក្នុងទីពីរប៉ុន្តែកណាខ្លួនទៅកណាអង្គុយនៅចម្រើនកម្មដ្ឋាននៅព្រៃតែព្រៃនេះស្អាតណាស់មានទឹកមានមានដើមឈើប៉ុន្តែថាស្ងាត់ល្អណាស់កណាតែទៅជួបបែបហ្នឹងប៉ុន្តែកណាដូចជាជួបខ្លាចគឺថាពេលព្រលឹងរបស់កណាចេញពីខ្លួនទៅហើយហោះទៅដល់លើអាកាសទៅកាប់តែដៃជើងធំធំហ្មងហើយកណាភ័យឯងកណាគិតថារឿងធម្មតាចឹងហើយសូមដឹកគុណជួយបកស្រាយឲ្យកណាផងចុះចាអរគុណដឹកគុណច្រើនហើយកណាក៏បាននិយាយជាមួយបងស្រីសញ្ញាដែរគាត់ប្រាប់កណារឿងអស់ហើយថាដឹកគុណមិនអាចនិយាយជាមួយស្ត្រីតទៅបានទេចឹងហើយកណាយល់ចឹងហើយគាត់ឲ្យកណានឹងសួរដឹកគុណតែផ្ទាល់ថាលក្ខណៈដែរតែកណាលើកឡើងហ្នឹងគឺល្អឬក៏មិនល្អពីព្រោះកណាធ្វើ8ខែធ្វើកម្មវិធី8ខែហើយប៉ុន្តែខ្វះអ្នកសួរណាលោកគុណសូមលោកគុណអនុគ្រោះឲ្យកណាផងចុះចាជំរាបលាលោកគុណគាត់មិនសូវចេះប្រើភាសាប្រសងដែរណាគាត់ជំរាបលាធម្មតាទេមិនអីទេនិយាយស្ដាប់បានទេសំណួរណាស្ដាប់បានទេគាត់សួរនោះដូចជាមាន3 4សំណួរឯណោះក្នុងពេលតែមួយហ្នឹងគាត់ឈ្មោះអេននីណាបាត់បានប្រាប់ឈ្មោះមិញហើយឈ្មោះអេននីបញ្ហាទី1គឺគាត់បានបប្រតិបត្តិសមាធិនោះរយៈពេល8ខែមកហើយហើយក៏ដោយគ្មានគ្រូសួរមានន័យថាគ
ាត់ស្ដាប់គាត់រៀនតាមអនឡាញតាមប្រព័ន្ធអ៊ីនធឺណិតតាមសំឡេងនៃការផ្សាយនៃការស្ដាប់សំឡេង MP3 អីចឹងទៅចឹងហើយការបដិបត្តិអាត្មាសង្ខេបសំណួរគាត់តែម្ដងដើម្បីឲ្យយើងងាយយល់ហើយនឹងបានចូលរួមចំណែកដោះស្រាយជាធម្មទានចំណុចទី1ដែលគាត់សួរផ្ដោតខាងដើមគឺខ្យល់គាត់យកនៅការចម្រើនអាណាបាណសតិហើយគាត់ធ្វើការបរិកម្មចេញនឹងចូលនឹងចំណុច1តែត្រូវឬក៏ខុសមួយទៀតការអង្គុយរបស់គាត់ក្នុងរយៈពេល8ខែគាត់ជួបវេទនាខ្លាំង3ខែមកហើយហើយគាត់ទ្រាំបាន1ម៉ោងទៅ2ម៉ោងប៉ុន្តែវេទនាហ្នឹងវាមិនព្រមបាត់សោះនេះជាចំណុចទី2ចំណុចទី3គាត់សួរអំពីការចម្រើនទៅហាក់ដូចជាមានចៃឬសង្កើចស្រមោលអីហ្នឹងគឺរសិចរសិបទៅលើក្បាលរបស់គាត់ហ្នឹងដូចជាចៃរុកអញ្ចឹងពេលខ្លះទៀតតាមរាងកាយរបស់គាត់ទៅទៀតតើអាហ្នឹងវាជាលក្ខណៈបែបម៉េចទៅវិញនឹងសំណួរមួយទៀតមួយទៀតគាត់និយាយអំពីគាត់អង្គុយទៅលឹងគាត់វាចេញទៅឃើញដូចជានៅក្នុងព្រៃអញ្ចឹងទៅណាព្រៃស្អាតល្អអញ្ចឹងទៅអាហ្នឹងលក្ខណៈនៃការឃើញទាំងអស់បែបហ្នឹងវាយ៉ាងម៉េចទៅវិញតែគាត់នៅអង្គុយនៅផ្ទះសោះនេះប៉ុន្តែឃើញហាក់ដូចជាខ្លួនគាត់នៅនឹងទីព្រៃណាទៅវិញណាឃើញមានទីព្រៃទីអីអញ្ចឹងទៅចឹងឆ្លើយប៉ុណ្ណឹងទៅសម្រាប់សំណួរគាត់ហ្នឹងលើឆ្លើយសំណួរយកតែម្ដងមកសិក្សានេះអ្នកបានសាក់សួររឿងខ្យល់អនាបានសតិហើយជាដំបូងមុនឆ្លើយសូមអនុមោទនាចំពោះសេចក្តីព្យាយាម8ខែហើយមានការព្យាយាមរហូតមកទោះបីជួបនៅទុក្ខវេទនាយ៉ាងម៉េចក៏ដោយក៏នៅតែព្យាយាមចម្រើនព្យាយាមបដិបត្តិមិនព្រមដាក់ទុរៈចុះនៅតែតស៊ូរហូតដល់បានស្ដាប់បានឃើញតាម Facebook ខ្ញុំកណាត្មាដែលបានផ្សព្វផ្សាយឡាយពីមណ្ឌលបស្សនាទរៈព្រំដែនកំសំណងនេះទៅធ្វើឲ្យឧបាសិកាបានយល់ដឹងខ្លះហើយក៏មាននៅទឹកចិត្តជ្រះថ្លាចង់សួរចង់ដឹងអំពីកិច្ចបដិបត្តិដែលឧបាសិកាមានបំណងចង់ចេះចង់ដឹងហើយដោយគ្មានគ្រូគ្មានគ្រូសម្រាប់សួរឲ្យបានជាក់លាក់ត្រឹមត្រូវឥឡូវនេះអាត្មាសូមឆ្លើយតែម្ដងព្រោះអ្វីដែលការសាកសួរនេះវាជាសភាវៈពិតដែលកំពុងតែប្រកបក្នុងកិច្ចបដិបត្តិរបស់បាសិកាផ្ទាល់រឿងចម្រើនខ្យល់អាណាបាណសតិដែលបាសិកាលើកឡើងថាបរិកម្មខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលការបរិកម្មនេះវាមាន2 1បរិកម្មជាបញ្ញត្តិបញ្ញត្តិមួយទៀតគឺបរិកម្មមិនមែនជាលក្ខណៈបញ្ញត្តិទេគឺដល់អំណាចនៃមโนទ្វារតាមវិធ័យចិត្តដែលប្រព្រឹត្តទៅក្នុងការចម្រើនបរិកម្មក្នុងលក្ខណៈបញ្ញត្តិគឺលក្ខណៈថាកាលណាដែលយើងទន្ទិញទៅទីហោថាខ្យល់ដង្ហើមចេញវែងក៏ដឹងដង្ហើមចេញវែង
អដល់ដកដង្ហើមចូលវែងក៏មានស្មារតីដឹងថាខ្យល់ដង្ហើមចូលវែងការបរិកម្មខ្យល់ចេញខ្យល់ចូលនេះអាការបរិកម្មតាមផ្លូវទន្ទិញនេះអានេះគេហៅថាជាបញ្ញត្តិមិនត្រូវទេចំណុចហ្នឹងបើយើងគ្រាន់តែទន្ទិញទ្រឹស្ដីឲ្យចាំងាយស្រួលក្នុងការបដិបត្តិកុំឲ្យភ្លាំងភ្លាត់អាហ្នឹងមិនជាទាស់ខុសអីទេប៉ុន្តែចំណុចសំខាន់របស់សមាធិនេះมันបានតោងយកបញ្ញត្តិជាមកជាអារម្មណ៍ទេគឺតោងយកលក្ខណៈបរមត្ថក្នុងទីនេះសំដៅយកទៅលើអីទៅលើផ្លូវចិត្តណាបរមត្ថគឺតែកតិនទៅលើចិត្តការចម្រើនអប់រំនៅក្នុងសមាធិផ្នែកសមថកម្មដ្ឋាននេះតោងយកអារម្មណ៍តាមលក្ខណៈមโนទ្វាមិនតោងយកតាមលក្ខណៈបញ្ញទ្វាទេគឺផ្លូវចិត្តតែម្យ៉ាងសម្រាប់នឹកគិតណាសម្រាប់នឹកគិតពិចារណាបរិកម្មក្នុងពេលដែលយើងរលឹកចោលដង្ហើមចេញបានន័យថាយកនៅនាមធម៌សម្រាប់កំណត់ដឹងនៅរូបធម៌សភាវៈនៃខ្យល់ដង្ហើមចេញចូលជាទួរូបធម៌សភាវៈនៃចិត្តចេតសិកដែលកំណត់ដឹងនៅខ្យល់ដង្ហើមចេញនឹងចូលនេះជាទួនាមធម៌អញ្ចឹងនាមធម៌សម្រាប់កំណត់ដឹងរូបធម៌ដឹងនៅអីដឹងនៅខ្យល់ដង្ហើមចេញនឹងដង្ហើមចូលមិនដោយកិច្ចនៃការបរិកម្មចេញវែងដឹងចូលវែងដឹងក្នុងដង្ហើមចេញដឹងដង្ហើមចូលដឹងមិនមែនបរិកម្មអញ្ចឹងទេដឹងក្នុងលក្ខណៈចិត្តគិតត្រេះរិះណាចិត្តនឹកគិតត្រេះរិះមិនមែនដោយការបរិកម្មតន្ទិញទ្រឹស្ដីទេនេះចំណុចនេះអញ្ចឹងបានពោលថានាមធម៌សម្រាប់កំណត់ដឹងរូបធម៌ស្អីជានាមធម៌គឺចិត្តនឹងឯងជានាមធម៌សម្រាប់ទៅចាំទៅសោយទៅដឹងនៅខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលនឹងហើយជាលក្ខណៈដែលយើងត្រូវតោងយកមកជាអារម្មណ៍របស់កម្មដ្ឋានអញ្ចឹងកុំធ្វើនៅកិច្ចដតីណាផ្សេងបរិកម្មខុសអញ្ចឹងក្នុងចិត្តនឹកគិតថាចិត្តយើងធ្លាប់គិតអារម្មណ៍ផ្សេងផ្សេងនឹកគិតរឿងរ៉ាវផ្សេងផ្សេងដល់តែយើងមកចម្រើនក្នុងដង្ហើមចេញចូលនេះគឺយើងនឹកគិតដង្ហើមចេញតាមកំណត់ដឹងថាតាមលក្ខណៈចលនាឬក៏ការកម្រើករបស់ខ្យល់ដង្ហើមចេញនឹងចូលក្នុងកាយរបស់យើងខ្យល់ហ្នឹងមិនតោងយកខ្យល់ដតីទេពួកខ្យល់ដែលយើងបានរៀនមានប្រមាណនិយាយសិផាតមាន6អញ្ចឹងខ្យល់អីខ្លះខ្យល់បក់ទៅលើខ្យល់បក់ចុះក្រោមខ្យល់បក់ក្នុងពោះខ្យល់បក់ក្នុងពោះវៀនខ្យល់បក់សពទៀងកាយនឹងខ្យល់ដង្ហើមចេញចូលនេះនៅក្នុងកិរិយាចម្រើនវិបស្សនាគេតោងយកខ្យល់4ត្រកូលអស់ខ្យល់ទាំង6នឹងយកមកជាអារម្មណ៍ក្នុងការកំណត់ដឹងប៉ុន្តែក្នុងលក្ខណៈនៃការចម្រើនសម្រាប់អាណាបាណសតិដែលផិតនៅក្នុងសមថៈដែលធ្វើឲ្យចិត្តស្ងប់គេហៅថាសមថារម្មណ៍អារម្មណ៍ស្ងប់នេះมันតោងយកខ្យល់ទាំង6នឹងទេគឺតោងយកនៅក្រុមខ្យល់ទី6គេហៅថាខ្យល់អសសៈបសសៈគឺខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលណាកំណត់ដឹងខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលដោយឡែកខ្យល់បក់ទៅលើបក់ទៅក្រោមខ្យល់បក់ក្នុងពោះក្នុងពោះវៀនខ្យល់បក់តាមរាងកាយក៏អត់តោងយកមកជាអារម្មណ៍ដែរ
បើទោះបីចម្រើនទៅវាភពប្រសពឃើញលក្ខណៈខ្យល់ទាំងអស់នោះក៏ដោយក៏មិនគប្បីយកអារម្មណ៍ទៅគិតដែរឧទាហរណ៍ថាសំណួរឆ្លងពីទី1នោះមកទី2ចុះហើយនឹងឆ្លងទៅទី3ព្រោះទី2និយាយអំពីជួបវេទនា3ខែតែជួបវេទនា3ខែហើយខំប្រឹងទ្រាំណាស់វេទនាហ្នឹងប៉ុន្តែវាមិនបាត់មួយទៀតនិយាយអំពីចម្រើនទៅឃើញលក្ខណៈហាក់ដូចជាចៃនៅលើក្បាលរសិបរសិបណាឬក៏តាមរាងកាយតាមក្រោមស្បែកលក្ខណៈនៃការឃើញតើវាយ៉ាងម៉េចការឃើញនេះវាជាសភាវៈរបស់អាណាបាដែលកើតឡើងនឹងហើយប៉ុន្តែប្រភេទនៃខ្យល់នោះគេហៅថាក្រមខ្យល់ដែលចម្រើនឡើងក្នុងកាយសពទៀងកាយក្រមខ្យល់ទី5មកក្រមខ្យល់ដែលចម្រើនឡើងកើតឡើងសពទៀងកាយគេហៅថាសពបកាយបដិសង្វេទីខ្យល់ដែលចម្រើនពេញកាយឬក៏ខ្យល់រត់ក្នុងកាយនេះឬក៏រត់សពទៀងកាយនៅពេលដែលចម្រើនទេខ្លះខ្យល់ហ្នឹងវាធ្វើឲ្យយើងទុក្ខវេទនាកើតឡើងស្ពឹកជើងស្ពឹកក្បាលតឹងទ្រូងតឹងក្បាលរហូតដល់ស្ពឹកទាំងទ្រូងដៃជើងរហូតដល់រឹងទាំងខ្លួនទៅទៀតក៏មានដែរអោពេលខ្លះវាធ្វើឲ្យយើងចុកជើងនឹងចុកយកតមែនតែពេលខ្លះមិនត្រឹមតែចុកជើងទេវាថែមទាំងតឹងណែនក្បាលទៅទៀតក៏មានដែរអាហ្នឹងគេហៅថាខ្យល់ចម្រើនពេញកាយណាក្រុមខ្យល់សាបកាយបដិសង្វេទីក្រុមខ្យល់ចម្រើនពេញកាយក្រុមខ្យល់នេះមិនមែនជាអារម្មណ៍ដែលយើងត្រូវគិតទេណាអញ្ចឹងបាននិយាយពីប្រភេទខ្យល់ទាំង6ក្រុមមិញហ្នឹងដើម្បីឲ្យដឹងដើម្បីថាតើយើងត្រូវយកអារម្មណ៍មួយណាយកមកជាទីតាំងនៃសតិរបស់យើងអញ្ចឹងបានក្នុងទីនេះត្រូវចាំថាខ្យល់ដែលកើតឡើងចម្រើនទៅជួបវេទនាកុំយកចិត្តយកអារម្មណ៍ទៅកំណត់ដឹងយកនៅទុក្ខវេទនានឹងយកមកជាអារម្មណ៍តឹងណែនត្រង់ណាក៏ដោយកុំគិតកុំខ្វល់ព្រោះមិនមែនជាអារម្មណ៍ដែលយើងត្រូវគិតត្រូវខ្វល់ទេវាជាអារម្មណ៍ដែលយើងត្រូវលះណែជាអារម្មណ៍ដែលយើងត្រូវលះចោលមួយទៀតពេលខ្លះដោយឧបាសិកាចម្រើនទៅឃើញថាហាក់ដូចជាចៃហាក់ដូចជាស្រមោចស្រមោលអីចឹងទៅជួនកាលវាតាមមុខតាមមាត់តាមក្បាលរសាប់រសាប់អាហ្នឹងជាសត្វឬក៏ជាចៃឬក៏ជាស្រមោលស្រមោចឬក៏យ៉ាងម៉េចថាហ្នឹងមិនមែនជាសត្វអីទេគឺជាលក្ខណៈរបស់ខ្យល់ដែលរត់តាមរាងកាយណាខ្យល់ដែលរត់តាមរាងកាយក្រុមខ្យល់ដែលចម្រើននៅក្នុងរាងកាយក្រុមខ្យល់ហ្នឹងក្រុមខ្យល់រត់តាមរាងកាយអញ្ចឹងខ្យល់ហ្នឹងវាកើតឡើងមានអាការៈផ្លែកផ្លែកដូច្នេះក៏ដោយយើងមិនបាច់យកអារម្មណ៍ទៅគិតទៅខ្វល់វាទេកាលណាដែលយើងយកអារម្មណ៍យើងទៅគិតទៅខ្វល់ទៅដឹងជាមួយអាភិបរសិបនៅក្បាលនៅដៃជើងឬក៏ឃើញថាហាក់ដូចជាសត្វវាតាមមុខតាមមាត់អីចឹងទៅកាលណាដែលយើងយកអារម្មណ៍មកគិតវាធ្វើឲ្យយើងដាច់ការតាំងចិត្តតាំងអារម្មណ៍របស់យើងដាច់ការតាំងចិត្តតាំងអារម្មណ៍របស់យើងនៅពេលហ្នឹងវាធ្វើឲ្យវេទនាកាន់តែកើតឡើងខ្យល់នឹងអត់រលត់អត់ស្ងប់ទេវាធ្វើឲ្យយើងកាន់តែរវើរវាយរហូតទៅដល់ការពិបាកទ្រាំក្នុងកិច្ចបដិបត្តិណាពិបាកទ្រាំក្នុងកិច្ចបដិបត្តិអញ្ចឹងមិនបាច់គិតទេណាវាគ្រាន់តែជាសភាវៈគេថាវិបការៈអាការៈផ្លែកផ្លែកនៃអាណាបានសតិដែលកើតឡើងអញ្ចឹងយើងមិនបាច់គិតទេអញ្ចឹងទីតាំងនៃអារម្មណ៍របស់យើងឯង
គឺដង្ហើមចេញនិងដង្ហើមចូលនៅក្នុងទ្រូងក្នុងពោះយើងនេះតែគិតភាពរសិបទាំងអស់ហ្នឹងវាកើតឡើងវាគ្រាន់តែជាសភាវៈនៃខ្យល់ដែលចម្រើនពេញកាយដោយអំណាចនៃការចម្រើនអាណាបាគឺខ្យល់ដង្ហើមចេញចូលអញ្ចឹងជួបឃើញដឹងមិនបាច់ខ្វល់ទេលះវាចោលទៅអារម្មណ៍ហ្នឹងយូរបន្តិចទៅវាបាត់ហើយមិនបាច់ដាក់ទេមានសត្វអីវាដូចអ្នកខ្លះអត់ដឹងណាគេដូចមានសត្វអីវាតាមមុខតាមមាត់តាមក្បាលអញ្ចឹងទៅដាក់ធွာចុះមកបោមករលាស់អញ្ចឹងទៅតាមពិតទៅដាក់មកអត់មានអីទាំងអស់អាហ្នឹងគឺជាលក្ខណៈរបស់ខ្យល់ទេអញ្ចឹងហើយបានថាកុំឲ្យចាញ់បញ្ឆោតនៅខ្យល់ដែលវាកើតឡើងអញ្ចឹងអញ្ចឹងបានត្រង់ហ្នឹងអាត្មាបញ្ជាក់ពីខ្យល់6ក្រុមមិញហ្នឹងដើម្បីឲ្យដឹងថាប្រភេទខ្យល់ណាដែលយើងគប្បីចម្រើនប្រភេទខ្យល់ណាដែលយើងគប្បីលះអញ្ចឹងសរុបមកវិញថាខ្យល់5ខាងដើមលះចោលយកខ្យល់ទី6គឺខ្យល់ដង្ហើមចេញនិងដង្ហើមចូលយកមកជាអារម្មណ៍វាកើតយ៉ាងម៉េចក៏ដោយវាចុកវាតឹងវាណែនក៏ដោយមិនបាច់ទ្រាំមិនបាច់ទប់មិនបាច់ប្រឹងទេបណ្ដោយឲ្យវាកើតតាមធម្មតាយើងមានតួនាទីត្រឹមតែកំណត់ដឹងនៅខ្យល់ដង្ហើមចេញដង្ហើមចូលវែងខ្លីក៏ដោយតិចច្រើនក៏ដោយក្នុងកាយនេះរលឹកតែដង្ហើមចេញនឹងចូលនោះតែម្យ៉ាងទៅបានហើយអាភាពរសិបទាំងអស់ហ្នឹងវានឹងបាត់ទៅវិញហើយដល់បាត់ទៅភាពត្រជាក់ណែភាពត្រជាក់ភាពស្រាលកាយមកក៏កើតឡើងអមួយទៀតឧបាសិកានិយាយអំពីអង្គុយទៅហាក់ដូចជាខ្លួនឯងឃើញថាអង្គុយនៅផ្ទះទេប៉ុន្តែហាក់ដូចជាឃើញថាអង្គុយក្នុងព្រៃមានស្រះទឹកមានអីប្រៃស្អាតល្អអីចឹងទៅរហូតដល់ឃើញហាក់ដូចជាខ្លួនឯងអណ្ដែតឡើងទៅលើអាកាសហើយឃើញជើងនឹងរីកធំទៅទៀតទៅតើការឃើញបែបហ្នឹងវាយ៉ាងម៉េចអាការឃើញបែបហ្នឹងទី1ជាការរលត់សតិរបស់យើងដែរណែរលត់សតិរបស់យើងมันបានតាំងមាំព្រោះការចម្រើននេះទោះបីនិមិត្តនៃការកាត់ឡើងឃើញប្រៃប្រឹក្សាឬក៏ឃើញនិមិត្តអីក៏ដោយក៏យើងមិនត្រូវតោងយកដែរមិនត្រូវគិតដែរព្រោះមិនមែនជាអារម្មណ៍របស់កម្មដ្ឋានដែលយើងគប្បីចម្រើនទេមួយទៀតការដែលយើងឃើញជើងហាក់ដូចជារីកធំជើងដែលរីកធំនេះជើងវានៅតែជើងដដែលហ្នឹងវាអត់មានអីរីកធំទេប៉ុន្តែវាជានិមិត្តរបស់អាណាបាននិមិត្តរបស់កម្មដ្ឋាននឹងហើយជាលក្ខណៈគេហៅថាខ្យល់ចម្រើនតាមកាយអាហ្នឹងខ្យល់ទី3ដែរក្រុមខ្យល់សាបកាយបដិសង្ឃវិទីអ្នកខ្លះឃើញរីកដៃរីកជើងអ្នកខ្លះរីកទាំងខ្លួនខ្លះរីកក្បាលធំទៅធំទៅនេះជានិមិត្តរបស់ខ្យល់ទេនេះជានិមិត្តរបស់ខ្យល់ទេมันបាច់ភ័យมันបាច់ព្រួយទេដាក់ចិត្តអារម្មណ៍តោងតែដង្ហើមចេញនឹងចូលឲ្យតែជាប់ទៅភាពតឹងណែនភាពរីកធំនឹងវានឹងស្ងប់រងាប់ទៅវិញហើយនេះជាចំណុចដែលយើងត្រូវពិចារណាក្នុងការចម្រើនអញ្ចឹងព្យាយាមទៅទៀតការដែលព្យាយាមនេះមិនមែនព្យាយាមរលឹកនៅទុក្ខវេទនាដែលកើតឈឺចុកចាប់ចេះអង្គុយកន្ទក់កន្ទិញអញថ្ងៃណាបាត់វេទនាអញអង្គុយទៅដូចជាពិបាកដូចជាចុកចាប់កុំអង្គុយធ្វើចិត្តអញ្ចឹងមិនមែនជាអារម្មណ៍ត្រូវគិតទេនៅពេលណាដែលយើងដាក់ចិត្តដាក់អារម្មណ៍រាល់ភាពកង្វល់កង្វាយទាំងឡាយដែលកើតតាមផ្លូវចិត្តតាមផ្លូវកាយទាំងបាមានធ្លាប់គិតធ្លាប់ត្រេះរិះរឿងរ៉ាវទាំងអស់លះចោលកាយនេះវាធ្លាប់ចុកធ្លាប់សុពន្ធឬក៏វាយ៉ាងម៉េចក៏ដោយលះចោលទៀតគឺតោងយកនៅទីតាំងនៃសតិដែលយើងត្រូវគិតត្រូវរលឹកគឺខ្យល់ដង្ហើមចេញនឹងចូលតាមម្យ៉ាងមកអានឹងអត់ខុសទេយូរយូរទៅសភាពនៃខ្យល់នោះវាស្ងប់ទៅហើយអាតឹងអណែននោះវាស្ងប់រងាប់ទៅចិត្តនឹងក៏វាតាំងមកទ
ុក្ខវេទនាក៏រសាយទៅរហូតដល់យើងចម្រើនទៅកើតបាមកជាណាធ្វើឲ្យចិត្តនឹងសប្បាយរីករាយចង់តែអង្គុយកើតបៃតេអង្គុយទៅហាក់ដូចជាស្រាលខ្លួនហាក់ដូចជាត្រជាក់ហាក់ដូចជាអណ្ដែតហាក់ដូចជាស្រួលកាយស្រួលចិត្តណាកើតសុខៈណាបៃតេកើតបសុទ្ធិណាស្ងប់អង្គុយទៅកាយនឹងស្ងប់ឈឹងចិត្តនឹងក៏ស្ងប់ឈឹងខ្យល់នឹងក៏ស្មើល្អណាស្ងប់កាយស្ងប់ចិត្តកើតឡើងសេចក្តីសុខកាយចិត្តក៏កើតឡើងណាសមាធិចិត្តក៏តម្កល់មមអង្គុយទៅនឹងល្អចង់តែអង្គុយចង់តែចម្រើនអញ្ចឹងបានទៅដល់តំណាក់ដែលអង្គុយកើតទៅដល់សភាពទាំងអស់ហ្នឹងចង់តែចម្រើនចង់តែអង្គុយថ្ងៃណាមិនបានអង្គុយមិនបានចម្រើនដូចជាអត់មានអារម្មណ៍ថាសុខស្រួលសោះពេលណាដែលបានអង្គុយបានចម្រើនហាក់ដូចជាមានសេចក្តីសុខស្រឡះកាយស្រឡះចិត្តស្រួលឃើញទេអានឹងវាប្រៀបដូចមនុស្សដែលងូតទឹកស្អាតអញ្ចឹងមនុស្សដែលងូតទឹកស្អាតហើយនៅពេលណាដែលយើងធ្វើការងារពេញមួយថ្ងៃឧទាហរណ៍អញ្ចឹងនិយាយណាឧទាហរណ៍ថាយើងពីព្រលឹមឡើងមុននឹងទៅធ្វើការយើងងូតទឹកជម្រះកាយប៉ុន្តែហើយទៅពីទៅធ្វើការពេញមួយថ្ងៃសួរថាកាយនឹងវានៅតែស្អាតល្អទៀតទេអត់ថាអត់ទេហេតុអីវាហត់នឿយប្រឡាក់ដោយទូលីដោយញើដោយក្អែលណាដល់អញ្ចឹងកាយនឹងវាទៅជាកាយសៅហ្មងណាណែដល់តែមកផ្ទះវិញបើមិនបានងូតទឹកជម្រះកាយនឹងទេបាយក៏ដូចជាមិនសូវឆ្ងាញ់ដេកក៏ដូចជាវាមិនសូវស្រួលដល់តែបានងូតទឹកជម្រះកាយនឹងស្អាតល្អទៅកាយនឹងក៏វាត្រជាក់ស្រួលទៅជម្រះដោយសាប៊ូដោយទឹកអីស្អាតល្អទៅហាក់ដូចជាស្រឡះសលូណែថាស្រឡះមុខស្រឡះមាត់បាយក៏ស្រួលដេកក៏លក់ល្អណែអាហ្នឹងផ្លូវកាយអាហ្នឹងយើងឧទាហរណ៍ផ្លូវកាយផ្លូវចិត្តយើងក៏ដូចគ្នាចឹងដែរនៅពេលណាដែលយើងចម្រើនបានសភាពនៃការស្ងប់នឹងចិត្តនឹងក៏វាស្ងប់ស្អាតល្អស្រឡះសលោមផ្លូវចិត្តផ្លូវអារម្មណ៍នឹងនៅពេលណាដែលយើងប្រឡែងចិត្តនឹងចោលយើងមិនបានអប់រំទៅដល់ចិត្តនឹងវាប្រឡាក់ប្រឡូកដោយអបសលខាងក្រៅនឹងវាធ្វើឲ្យចិត្តនឹងសៅមងធ្វើឲ្យចិត្តនឹងប្រតិកម្មណែធ្វើឲ្យចិត្តនឹងវាអន្ទះអន្ទែងធ្វើឲ្យចិត្តនឹងធុញថប់ធ្វើឲ្យអារម្មណ៍នឹងរវើរវាយអញ្ចឹងហ៎បាទអារម្មណ៍នៅវិញដល់តែពេលដែលយើងបានមកអង្គុយដាក់ភ្នែនមកអង្គុយទៅដូចជាស្រឡះខ្លួនស្រួលដល់អត់អង្គុយវាដូចជាធីងធោងឬក៏ពេលខ្លះវាដូចជារសេះរសោះក្នុងខ្លួនដល់តែយើងចាប់មកអង្គុយចម្រើនទៅបានស្ងប់កាយស្ងប់ចិត្តទៅដូចជាសុខស្រួលណែដូចយើងជំនះកាយដែលស្មារតីពីកាយយើងធ្វើការពេញមួយថ្ងៃនឿយហត់អញ្ចឹងប្រឡាក់ប្រឡូកដោយទលីចិត្តទៅយើងអង្គុយចម្រើនទៅធ្វើឲ្យចិត្តយើងស្ងប់ដូចគ្នាចឹងដែរអានេះហើយជាកិច្ចមួយដែលអញ្ចឹងបានអ្នកដែលអង្គុយសមាធិហើយតែអ្នកដែលឃើញនៅសភាវៈធម៌ទាំងអស់ហ្នឹងច្រើនតែនិទានថាទេពីមុនទៅមិនសូវចូលចិត្តអង្គុយសោះណាហើយពីមុនអង្គុយជាតែធុញដូចមិនចង់អង្គុយទេប៉ុន្តែឥឡូវហ្នឹងទៅស្រួលហើយចង់ឲ្យតែអង្គុយហើយថ្ងៃណាបើមិនបានអង្គុយវាដូចជាមិនអស់ចិត្តដូចនៅមិនសុខដូចមិនសំណុកបើមិនបានអង្គុយម្ដងអីក៏មិនអស់ចិត្តនេះចេះនិយាយពាក្យហ្នឹងណាពីមុនអត់ចេះនិយាយពាក្យហ្នឹងអត់ចេះស្គាល់សភាវៈធម៌ទាំងអស់ហ្នឹងទេដល់តែពលត្រូវខ្លួនឯងធម៌នេះគិតទៅសុខល្អណាថាសន្តិទ្ធិកោធម៌ធម៌ដែលបុគ្គលដឹងពិតឃើញពិតដោយខ្លួនឯងនេះមិនមែនដឹងត្រឹមតែឮទេដំបូងយើងអត់ទាន់បដិបត្តិដឹងត្រឹមឮត្រឹមស្ដាប់ប៉ុន្តែក្រោយពីដឹងឮស្ដាប់ទៅយើងបដិបត្តិពលត្រូវធម៌ហ្នឹងចឹងមែនតើវាសុខមែនវាប្រកបណាស់តជាកាយស្រួលចិត្តធ្វើឲ្យអារម្មណ៍យើងស្រស់ថ្លាធ្វើឲ្យយើងសុខកាយសប្បាយចិត្តពិតណាស់នេះលះបង់នៅជៀបកវល់កវាយការធរនេះល្អណាស់តែយើងមិនបានពាល់ត្រូវយើងមិនទាន់ស្គាល់ធរហ្នឹងទេណាដូចអ្នក
អ្នកដែលគាត់ទៅស្លអញ្ចឹងវាមិនទាន់ភ្លក់រសសម្លហ្នឹងវាមិនទាន់ស្គាល់ថារសសម្លហ្នឹងស្អាតប្រៃវិញជូរចត់ឬក៏ឆ្ងាញ់ពិសាយ៉ាងណាទេដល់តែយើងភ្លក់ផងយ៉ាងណាធေါ်ប្រះក៏ដូចគ្នាអញ្ចឹងបើយើងគ្រាន់តែស្ដាប់ហើយចោលគ្រាន់តែទន្ទិញហើយចោលហើយយើងមិនបដិបត្តិហ្នឹងក៏យើងអត់ទាន់ស្គាល់នៅសភាវៈធေါ်ដែលកើតឡើងក្នុងកាយនិងចិត្តរបស់យើងនឹងដែរហើយធေါ်ហ្នឹងអត់មាននៅឯណាទេវានៅក្នុងជីវិតជាប្រចាំថ្ងៃរបស់យើងហ្នឹងប៉ុន្តែយើងមិនចេះតលះបងធေါ်នឹងចោលអញ្ចឹងហើយបានមិនចេះតកាទុកចេះតក្តៅកហល់កហាយសបាយភ្លើតភ្លើនកាកាយសបាយក្នុងអារម្មណ៍ទាំង5ខាងក្រៅនឹងទៅរូបសម្លេងក្លិនរសសម្ផស្សផលតពៈនឹងទៅវាភ្លេចអប់រំទូលមានចិត្តទៅម្ល៉េះហើយមិនចេះតកាទុកក្តៅកហាយកើតឡើងមកពេលខ្លះក៏កើតវិបត្តិកើតអន្តរាយណាទៅបាននឹកឃើញពធអញ្ចឹងទៅដល់តនឹកឃើញធေါ်ទៅបានដឹងថាធေါ်នេះល្អណាស់នេះជួយឲ្យយើងបានសុខបានចម្រើនអញ្ចឹងសរុបមកវិញថាការឃើញនិមិត្តប្រៃឬក៏ឃើញដូចជាមានស្ទឹងមានអីទាំងអស់ហ្នឹងឃើញហើយលះបង់ចោលទៅណាកំកិតយកមកជាអារម្មណ៍កំកិតយកមកជាសតិអសោះរលឹកចោលដង្ហើមចេញចូលឲ្យជាប់ហើយកត្តាសំខាន់ដែលគួរជៀសវាងទី1ការចម្រើនខ្យល់ដង្ហើមចេញចូលកំប្រឹងពេកអង្គុយធម្មតាផ្លូវកាយយើងធម្មតាកំប្រឹងកំតប់ពេកផ្លូវចិត្តកំបង្ខំពេកណាចំណុចទី2ផ្លូវកាយកំប្រឹងពេកចំណុចទី2គឺកុំបង្ខំពេកណាផ្លូវចិត្តហ្នឹងកុំបង្ខំអានេះថាកុំអង្គុយចង់ឲ្យឆាប់កើតពេកគិតតែពីខំដកដង្ហើមចេញដកដង្ហើមចូលគិតតែពីខំប្រឹងជំរុញខ្យល់អាហ្នឹងហៅថាបង្ខំចិត្តពេកណាអញ្ចឹងផ្លូវចិត្តហ្នឹងក៏កុំបង្ខំពេកផ្លូវកាយកុំទប់ផ្លូវចិត្តកុំបង្ខំណាឲ្យទៅតាមសភាវៈសាមញ្ញធម្មតាណាសាមញ្ញធម្មតាធម្មតាហ្នឹងបានន័យថាឲ្យវាកើតខ្លួនវារលត់ទៅខ្លួនវាយើងគ្រាន់តែចាំរលឹកចាំដឹងខ្យល់ដែលកើតរលត់នឹងបានហើយអញ្ចឹងហើយបានគេប្រើពាក្យថាសភាវៈធម៌ដែលកើតប្រកបក្នុងកាយសភាវៈធម៌ហ្នឹងគឺសំដៅទៅលើសភាវៈដែលវាកើតឯងរលត់ទៅឯងយើងគ្រាន់តែមានសតិមានស្មារតីត្រឹមតែការកំណត់ដឹងសភាវៈដែលកើតរលត់ក្នុងកាយរបស់យើងតែប៉ុណ្ណឹងឯងចោលកើតចោលរលត់ចោលណាកើតដង្ហើមចេញវែងកើតដង្ហើមកើតទៅហើយវានៅវែងទៀតអត់ទេរលត់ទៅរលត់ទៅក៏កើតចូលវែងមកវិញចូលវែងហើយក៏រលត់ទៅទៀតអញ្ចឹងបានគេច្រើនប្រើពាក្យប្រៀបធៀបប្រៀបធៀបប្រៀបធៀបថានៅពេលណាដែលខ្យល់ទី1គេថាក្រំខ្យល់វែងចេញវែងចូលគេកំណត់ដឹងទីដែនកើតគឺផ្ចិតខ្យល់វែងកើតពីផ្ចិតទៅខ្យល់រលត់ចុងចុងច្រមុះដល់តែខ្យល់កើតចូលមកវិញពីចុងច្រមុះទៅរលត់នៅនឹងផ្ចិតនេះខ្យល់វែងអានឹងកំណត់ថាក្រំខ្យល់វែងដល់ក្រំខ្យល់ខ្លីក្រំខ្យល់ខ្លីកំណត់ដឹងពីផ្ចិតពីដើមទ្រូងមកច្រមុះដែនកើតរបស់វាណាពីដើមទ្រូងមកច្រមុះពីច្រមុះទៅវិញដើមទ្រូងកើតពីដើមទ្រូងរលត់ច្រមុះកើតពីច្រមុះទៅរលត់ដើមទ្រូងនេះអធរងនេះបានថាយើងឃើញនៅសភាវៈដែលកើតនិងរលត់អត់ចាំបាច់ទៅប្រកបទៅបជាទៅបខំទៅប្រងវាទេគ្រាន់តែកំណត់ដឹងវាថាតាមតើមើលហើយយើងច្រើនច្រើនខុសបច្ចេកទេសត្រង់ហ្នឹងខុសបច្ចេកទេសត្រង់ថាយើងចូលចិត្តប្រឹងទី1ប្រឹងទប់កាយជួនកាលប្រឹងអ្នកខ្លះប្រឹងតើរឹងខ្លួនខ្លះប្រឹងឲ្យតដល់បែកញើសជោកខ្លះខ្លះប្រឹងឲ្យឡើងរឹងខ្លួនហើយប្រឹងអញ្ចឹងអត់បាច់ប្រឹងទេអង្គុយធម្មតាដូចយើងអង្គុយពេនភ្នែនធម្មតាលេងធម្មតាអញ្ចឹងនេះគាត់ថាវាខុសពីការពេនភ្នែនលេង
ទី2ចិត្តហ្នឹងក៏ធម្មតាដែរកុំបាច់បង្ខំកុំឲ្យថាចង់ឲ្យកើតធម៌ពេកហ្នឹងគិតទៅពីខំប្រឹងដកខ្យល់ខំប្រឹងបញ្ជាខ្យល់ខ្មិចឲ្យកើតឲ្យបានអត់ទេគឺឲ្យទៅតាមដំណើរធម្មតាខ្យល់ហ្នឹងកុំបង្ខំឲ្យកើតបើថាយើងបញ្ជាវាហ្នឹងដំបូង10ដង្ហើម20ដង្ហើមហ្នឹងដកដង្ហើមហ្នឹងឲ្យស្មើឡើងស្មើចុះ4 10ដង្ហើមប្រឡែងវាទៅឲ្យវាទៅខ្លួនវាណាឲ្យវាទៅខ្លួនវាយើងមិនបាច់បង្ខំមិនបាច់ទប់ទេហើយឲ្យវាកាត់ឲ្យវារលត់ខ្លួនវាយើងគ្រាន់តែកំណត់ដឹងសតិនឹងចាំសង្កេតកុំឲ្យវាភ្លេចកុំឲ្យរលត់ពីការដឹងចោលហ្នឹងកុំឲ្យសតិហ្នឹងវារលត់តែប៉ុណ្្នឹងឯងហ្នឹងទួលនទីរបស់យើងដែលអង្គុយហ្នឹងហើយកុំទប់ខ្យល់ហ្នឹងវាកាត់យ៉ាងម៉េចក៏ដោយឲ្យវារលត់ទៅតាមដំណើររបស់វាទៅអាហ្នឹងជាលក្ខណៈរបស់យើងដែលយើងអង្គុយចម្រើនហ្នឹងនឹងរឿងពិតដែលយើងក៏បីគិតក៏បីដឹងក្នុងការចម្រើនហ្នឹងណានឹងបញ្ហាហ្នឹងនឹងអបាសិកាស្ដាប់ទៅហើយកន្លែងណាមិនយល់ចាំសួរអាត្មាបន្តមកអាត្មានឹងឆ្លើយណាជូនឥឡូវនេះយើងសម័យទំនើបណាมันពិបាកអីទេនៅឆ្ងាយពីគ្នាក៏ពិតមែនប៉ុន្តែយើងមានវិធីមធ្យោបាយអាចដោះស្រាយបានទី1គឺយើងស្ដាប់ហើយការស្ដាប់នេះយើងអាចស្ដាប់ដោយការទស្សនាផ្ទាល់ពីការឡាយដូចពេលនេះចឹងក៏ប៉ុន្តែមើលផងស្ដាប់ផងណាអ្នកនេះគឺជាឧបាយមួយល្អនៅពេលដែលស្ដាប់ហើយយកទៅបដិបត្តិបដិបត្តិហើយឃើញកើតសភាវៈបែបណាបើមិនយល់មកដឹងយើងចាប់ផ្ដើមសួរណែចាប់ផ្ដើមសួរដល់ចាប់ផ្ដើមសួរយើងបានចម្លើយទៅកិច្ចបដិបត្តិណែអានេះភាពដែលយើងនៅឆ្ងាយហាក់ដូចជានៅចិត្តដែររហូតដល់យើងមានពេលវេលាអាចលះបង់ឬក៏មានពេលវេលាពីស្រុកអាមេរិកមកស្រុកខ្មែរមកដោយបាសកាអង្គសិក្ខេអញ្ចឹងណាបាសកាអង្គសិក្ខេគាត់បានមកបដិបត្តិនៅមណ្ឌលបស្សនានេះបាន2ដងហើយណា10ថ្ងៃ10ថ្ងៃមកលើកទី1បួសសិល10ណាហើយលោកតាថាច់សមន្ថាគ្រូសានោះបួសជាសាមណេររយៈពេល10ថ្ងៃហើយមកក្រោយនេះបាន10ថ្ងៃទៀតហើយបានមកបដិបត្តិធម៌អញ្ចឹងមានពេលរវល់យើងគិតតាមរវល់នៅស្រុកហ្នឹងទៅពេលដែលយើងរវល់យើងធ្វើនៅនោះទៅជាប់កិច្ចយើងមកស្មែមានពេលយើងមកសិក្សាមកមណ្ឌលខំសំណរនេះដូចជារបស់យើងទាំងអស់គ្នាអញ្ចឹងនេះដោយកន្លែងរបស់យើងអញ្ចឹងព្រោះជាកន្លែងស្នាក់នៅសិក្សាអប់រំប្រតិបត្តិរបស់យើងជាពុទ្ធសាសនិកណាបានន័យថាជាពុទ្ធសាសនាមណ្ឌលយើងជាអ្នករស់នៅក្នុងមលុបហើយតែជ្រកក្រោមមលុបពុទ្ធសាសនាទៅដល់ទីណាកន្លែងណាពុទ្ធសាសនាមានពុទ្ធសាសនាយើងជាអ្នកគោរពពុទ្ធសាសនាកន្លែងនឹងហើយជាកន្លែងរបស់យើងណាកន្លែងរបស់យើងទាំងអស់គ្នាណាជាកន្លែងរបស់យើងទាំងអស់គ្នាដូចទុកដូចកន្លែងរបស់យើងទាំងអស់គ្នាអញ្ចឹងយើងមកពេលណាក៏បានដែរដូចមុនហ្នឹងចាំបានសិកាម្នាក់នៅអាមេរិកនោះគាត់ឆាបមកអាត្មាដែរគាត់ថាឆ្នាំក្រោយនេះ2019នេះគាត់មកខ្មែរហើយគាត់នឹងកាត់មកជួបនៅខ្ញុំកណាអាត្មានៅមណ្ឌលនេះតែម្ដងណាគាត់សង្ឃឹមថាគាត់បានមកខ្មែរមាននិស្ស័យបានមកជួបផ្ទាល់នៅខាងសហរដ្ឋអាមេរិកដែលគាត់ឆាបមកមុននេះមិញដែរអាត្មាបានអានឆាបរបស់គាត់អញ្ចឹងយើងមានពេលមកជួបគ្រូផ្ទាល់យើងមកជួបមកបើយើងมันមានពេលទេយើងអាចនៅពីឆ្ងាយចឹងទៅយើងអាចសួរហើយសំឡេងពធដែលអាត្មាបានសំដែងបានពង្រៀន
កន្លងមកនោះតាំងបងនិយាយទៅបើគិតពីសំឡេងច្រើនដែរបើគិតទៅដែលអាត្មាសរុបនឹងវាជាង1000សំឡេង1000 MP3 ក្នុង file ហ្នឹង file មួយមួយហ្នឹងជាង1000ជាង1000សំឡេងឯណោះបើយើងគិតទៅស្ដាប់មួយឆ្នាំមិនអស់ទេហើយនឹងបាត់សំឡេងខ្លះអាត្មាបាត់អស់ចិត្តពាក់កដាលពីចន្លោះឆ្នាំ2004មកទល់2006បាត់មួយចន្លោះហ្នឹងគឺបាត់តែម្ដងបាត់ដោយសារកាលហ្នឹងយើងអត់ទាន់មាន record ជា file សំឡេង MP3 ទេយើងមានប្រើជាលក្ខណៈកាលហ្នឹងយើងថតម្ញេថតកាសែតហ្នឹងយល់ណាកាលមុនអត់ទាន់មានទំនើបទេឥឡូវឯងដល់អញ្ចឹងទៅថតកាសែតហ្នឹងបានច្រើនដែរដល់អញ្ចឹងទៅមានយាយមួយនោះគាត់យកទៅចម្លងដាក់មកជាឌីសកាលហ្នឹងបន្ទាប់ពីកាសែតមកក៏ចេញឌីសដល់ចេញឌីសមកគាត់សុំយកទៅចម្លងចេញឌីសគាត់មិនយកទៅចម្លងឯណាយកទៅទៅຕົកចោលឡងរហូតដល់បាក់អស់ខូចអស់ខ្លះណែអស់ពី2004មកដល់2006ហ្នឹងគឺបាត់មកចន្លោះហ្នឹងណែ2004 5 6បានថតច្រើនពី2007 8មកហ្នឹងបានរសាទុកខ្លួនឯងមិនហ៊ានបដោយទៅគេហ្នឹងបានរហូតមកដល់ឥឡូវហ្នឹងជានៅបានសំឡេង MP3 ហ្នឹងហើយសំឡេង MP3 ហ្នឹងបាសិកាអឹងសៀកខេងណាគាត់នៅអាមេរិកហ្នឹងគាត់មកខ្មែរនេះគាត់បានចម្លងពីអាត្មាទៅអស់ហើយបាសិកាអឹងសៀកខេងហើយមួយទៀតបាសិកាសែនត្រាណាបាសិកាសែនត្រាក៏គាត់ព្យាយាមប្រមូលពីនេះពីនោះខ្លះមកនៅគាត់ឥឡូវក៏ច្រើនដែរណាបាសិកាសែនត្រានៅគាត់នៅអាមេរិកហ្នឹងហើយសប្តាហ៍ថ្ងៃនេះគាត់កំពុងតែព្យាយាមក្នុងការចម្លងពីការ live នៅក្នុង Facebook ហ្នឹង convert ទៅជា MP3 ដាក់ក្នុងនេះដើម្បីចែកដល់ពុទ្ធបរិស័ទដែលត្រូវការស្ដាប់ពធកិច្ចបដិបត្តិអប់រំចិត្តសមាធិនេះហើយមួយថ្ងៃឆ្លៀតពីការងារមកវិញក៏ឆ្លៀតជួយក្នុងកិច្ចការងារធម្មទាននិងសកម្មមែនទែនរយៈនេះបានសកាសែនត្រាណាបានគប់ពីនេះជាច្រើនទេចែករហូតវត្តនៅតាមបណ្ដាវត្តខ្លះនៅសហរដ្ឋអាមេរិកនឹងរដ្ឋផ្សេងដែលមានខ្មែរជាងរស់នៅនឹងគឺមានការស្នើសុំនេះជាបន្តបន្ទាប់នៅសម្លេងនឹងអញ្ចឹងអាចតាក់ទងទៅបាសិកាសែនត្រានឹងបានអ្នកនៅសហរដ្ឋអាមេរិកណាដែលខ្វះសម្លេងស្ដាប់ពធនឹងហើយបើសិនជាមិនគ្រប់គ្រាន់ទេអាចតាក់ទងទៅបាសិកាអង្គសិក្ខេនេះគាត់មានទាំងអស់ណា memory គាត់មានទាំងអស់មានទាំងអស់ហើយដល់អញ្ចឹងទៅអាចជំនះតំណងបានហើយព្រោះក្នុងការផ្សាយនឹងកន្លងមកតាមប្រព័ន្ធអនឡាញអាត្មាអត់សូវសម្បូរទេតាមរយៈការក្រោយនេះនឹងបានបង្ហោះបានអីខ្លះខ្លះនៅ file សកម្មភាពច្រើនណាស់ទាំងវីដេអូប្រហែលឆ្នាំនឹងអីច្រើននៅក្នុង file ហ្នឹងអត់ទាន់បានកាត់តបង្ហោះអីទេដោយសារថាទី1គឺរវល់ហើយទី2គឺពេលវេលាមិនគ្រប់គ្រាន់ហើយអ្នកដែលជួយការងារហ្នឹងគឺអត់មានតែម្ដងអញមានអន្តិតហុលសគីមួយគ្នារវល់ផងឲ្យផងធ្វើបានខ្លះខ្លះជាយាមខ្លះខ្លះអាត្មាសប្បាយចិត្តមែនតើបានចុងក្រោយនេះបានសិកាសែនត្រាណាគាត់បានឆ្លៀតជួយពីខាងក្រៅក្នុងការយកសំឡេងទៅធ្វើជា MP3 ហើយដាក់ក្នុងឌីសដើម្បីចែកចាយផ្សព្វផ្សាយនៅកិច្ចបដិបត្តិហើយបានសិកាអង្គសិក្ខេងក៏គាត់ហើយជាយានធ្វើតាមធម្មទានណាតាមលទ្ធភាពដែលគាត់អាចធ្វើទៅបានអាត្មាក៏សូម
ថ្លែងអំណរគុណណាដល់បាសកាអង្គសេខេញហើយបាសកាសែនត្រាហើយបាសកាជាសុហៀងអ្នកអាត្មាជាស្រ័យផងបាសកាជាសុហៀងនៅគាត់នៅអាមេរិកដែរគាត់មកសាមុនម្ដងដែរអត់បានជួបអាត្មាណាជាស្រ័យផងបាសកាជាសុហៀងហើយសង្ឃឹមថានឹងជួបគ្នាពេលក្រោយហើយគាត់ថាដាក់ memory មកដែរប៉ុន្តែអត់បានប្រគេនឲ្យដាក់ឲ្យយក memory ទៅវិញបាសកាជាសុហៀងបាសកាជាសុហៀងនឹងចឹងណាហើយសំឡេងតែមានអត់អីទេនៅខាងសហរដ្ឋអាមេរិកមានយើងមានទីតាំងសម្រាប់ទុកសំឡេងបានច្រើនហើយអាត្មាសង្ឃឹមថាយើងបានស្ដាប់និងបានយល់ហើយរួមគ្នានៅក្នុងការអប់រំសាងនៅសន្តិភាពផ្លូវចិត្តដើម្បីសេចក្តីសុខសម្រាប់ខ្លួនយើងសម្រាប់គ្រួសារនិងសម្រាប់មនុស្សដែលនៅជុំវិញខ្លួនយើងទាំងអស់គ្នាការអប់រំការទូលមានផ្លូវចិត្តនេះគឺជាកត្តាសំខាន់ណាស់អញ្ចឹងហើយបាសិកាដែលខ្វះសម្លេងនេះនឹងអាចតាក់ទងណាទៅបាសិកាសែនត្រាឬក៏បាសិកាអង្គសិខេងបាននៅខាងសហរដ្ឋអាមេរិកស្មាតឃើញពួកគាត់អាចស្គាល់គ្នាអាចแชร์តគ្នាបានហើយចែកជាដំណឹងតគ្នាបានព្រោះយើងសម័យនេះគឺយើងលឿនក្នុងការតំណាក់តំណងបណ្ដាញថាអន្តរបណ្ដាញគឺតំណាក់តំណងគ្នាបានលឿនបំផុតណាអ៊ីនធឺណិតអាចតំណាក់តំណងគ្នាបានច្រើនលឿនអញ្ចឹងហើយយើងអាចចែករំលែកគ្នាបាននៅក្នុង YouTube ក៏បាសិកាសែនត្រាក៏កំពុងតែព្យាយាមណាដាក់បញ្ចូលជាបន្តបន្ទាប់ណាជាសំឡេង MV3 ផងជាការ live បន្តបន្តនេះផងហើយក៏ឆ្លៀតកាត់តជាវីដេអូឃ្លីបខ្លះៗដាក់ចូលផងនឹងហើយអញ្ចឹងយើងអាចនឹងបានស្ដាប់ជាបន្តបន្ទាប់ហើយខ្ញុំកណាអាត្មាពីទីតាំងមណ្ឌលបស្សនាទរៈព្រំដែនកំសំណរនេះនឹងជាយាមឆ្លើយសំណួរពីចម្ងាយទៅរាល់ពេលដែលយើងបានស្ដាប់ឬក៏បានបដិបត្តិឆ្ងល់ទាំងអស់ក្នុងការបដិបត្តិធម៌យានាយានាអាចសួរនេះឆាតសួរមកខ្ញុំកណាអាត្មាតាម Facebook ខ្ញុំកណាអាត្មាផ្ទាល់នេះគឺ account ទុំវចនាឬក៏ account មួយទៀតគឺវិបស្សនាមន្តានិបត្តិពី account នោះគឺជា account ជាប្រចាំដែលខ្ញុំកណាថ្មប្រើសម្រាប់នៅក្នុងការចែករំលែកធម្មទានក្នុងកិច្ចបដិបត្តិនឹងហើយឈ្មោះនៅក្នុងនោះមានហើយវាយតែអក្សរ T O U M ហើយ V A A V A T H V A C H N Aនឹងឈ្មោះភាសាអង់គ្លេសមួយទៀតភាសាខ្មែរគឺវិបស្សនាមន្តានិបត្តិនឹងមួយទៀតគឺពាក្យ account ហ្នឹងគឺប្រើប្រចាំសម្រាប់ទទួលនៅការផ្សព្វផ្សាយពធក៏ដូចជាដោះស្រាយបញ្ហាសំណួរពុទ្ធបរិស័ទឲ្យបានសាកសួរផងនឹងហើយហើយនៅសល់សំណួរបាសិកាមួយទៀតឆ្លើយដំងទៅអាត្មាមើលទៅយើងថ្ងៃចូលឆ្នាំចំថ្ងៃរវល់ថ្ងៃសៅរ៍យើងឡាយពធប្រហែលជាតែជាមិនមានពេលទេអញ្ចឹងឥឡូវនេះឆ្លើយសំណួរបាសិកាអេននីប៉ុណ្ណេះចុះហើយមានចម្ងល់យ៉ាងណាចាំឆ្លើយបន្តទៀតសម្រាប់ការសាកសួរជាបន្តក្នុងការស្ដាប់ហើយនិងការបប្រតិបត្តិ